ក៏កើតជាមនុស្សក្នុងលោកាខកខំសិក្សាខិតខំរៀនទៅអួតទៅគូសាងរោគមានខកខំរើសមានព្រោះមានថ្មីនៅលាមកកាបំដាស័កចោចែកអូតាទៅយ៉ាងថ្មីចោចាប់រៀបចំអបរំដីចោជួបតាយាយអំចាយយ៉ាចោជាជើងដើរតាមផ្លូវល្អយោញាំបន្តកំសំការដល់តែឆែកចិត្តតាមតម្រាខបានគេហាកុំមានមកដល់ដល់អង្គកាន់ត្រូវចាក់ពីក៏ជាណារកកាន់មកអត់ណែណែនាំផ្លូវខុសត្រង់ប្រែថាទ្រព្យសុខរបស់ព្រះសម្បត្តិ